បុរាជជាជំនឿចិត្តមនៈត្រូវបានគាត់ខ្លួនបន្ទាប់ពីបានវាយកណ្ដាល់មុខបុគ្គលិកភាសាទំនើបមួយកន្លែងដោយសារខានទៅនឹងបុគ្គលិកភាសាទំនើបหาមិនឲ្យរកគេនោមដាក់បង្គោលភ្លើងដែលស្ថិតនៅក្នុងបរិវេណភាសាទំនើបនោះហើយការនេះគឺកើតឡើងនៅវេលាម៉ោង11:25នាទីយប់នាថ្ងៃទី3ខែ মে សាឆ្នាំ2023នេះនៅចំណុចមុខបរិវេណអគារភាសាទំនើប Soho ដែលស្ថិតនៅជាប់ស្ថានទូតរុស្ស៊ីកែងនឹងរតសភាពជាតិនៅក្នុងសង្កាត់ទំនីបាស័កខណ្ឌជុំការមួនរាជធានីភ្នំពេញ បដំស្ទនទសុកនៅនឹងករណីកាត់បានលើកថានៅមុនពេលកាត់គេសង្កេតឃើញមានបុរសជាជនជាតិចិនម្នាក់និងនារីជាជនជាតិចិននៅវៀតណាម៣នាក់ទៀតបានដាល់ចេញពីករណីផឹកស៊ីមួយករណីមកដល់ចំណុចកាត់ខាងលើបុរសជាជនជាតិចិនម្នាក់បានឈលោមនៅចំណុចបកគោលភ្លើងខាងលើលើចិញ្ចើមផ្លូវមកបរិវេណផ្សារទំនើបឃើញដូចនោះជនរងគ្រោះដែលជាបុគ្គលិកផ្សារទំនើបក៏បានដាល់ទៅហាមមិនឲ្យនោមដាក់បកគោលភ្លើងនោះឡើយដោយបានធ្វើនៃការវិការរួមនឹងនីយាយប្រាប់ទៅបុរសជាជនជាតិចិនខាងលើថា no no កូកើស្រាប់តែបារោជិជនចិត្តចិននោះនៅក្នុងអកការៈស្រវឹងស្រាផងនោះក៏បានដាល់សម្ដៅមកវាយបុគ្គលភាសាទំនើបមួយដៃចំកដាល់មុខនិងវាយជាច្រានដៃទៀតចំលើខ្លួនដែលបកកឲ្យមាននៃការភញាក់ផ្អល់ដល់សន្តិសុខសានិងកងកម្លាំងល្បាតកងរេជអាវុធហັດខណ្ឌជុំការមូនបានចុះមកជួយអន្តរាគមន៍និងបានគាត់ខ្លួនបារោជិជនចិត្តចិនខាងលើនោះដើម្បីស៊ូនាំក៏ប៉ុន្តែបារោជិជនចិត្តចិននោះកាន់តែគ្រប់ពលមុខក៏ប្រតាយប្រតອບជាមួយកម្លាំងអាវុធហັດថែមទៀតទើបកម្លាំងសម្បត្តិកិច្ចចាប់ដាក់ខ្នង ខតក្លូននឹងបានបញ្ជូនទៅកាន់កងរេជអាវុធហັດខាន់តែម្ដងស្របពេលដែលជនរងគ្រោះក៏បានទៅដាក់ពីបណ្ដឹងផងដែរ